ប្រិមតចិត្តមេត្រីរៀបចំគំរងទៅលួចក្របីអ្នកភូមិតែរົດយន្តជាប់ផុងក្រុមចៅភ័យស្លន់ស្លោដុតកំទេចរົດយន្តសាល់ទៅក្រុងចាំងបាទមកនៅខេត្តសៀមរាបបាទរົດយន្តកូរ៉េមួយគ្រឿងរបស់ចៅមួយក្រុមបាទដែលបានរៀបគំរងទៅលួចក្របីអ្នកភូមិដើម្បីដុតបាទតែប៉ះចំថ្ងៃសយបាទគឺឡានជាប់ផុងបាទហើយក៏ភ័យស្លន់ស្លោផងនោះ ក្រុមចៅក៏បាននាំគ្នាដុតកំទេចរថយន្តចោលរួចក៏រត់គេចខ្លួនបាត់ស្រមោលបាទដោយបន្សល់ទុកនៅខ្មោចរថយន្តបាទឲ្យសមត្ថកិច្ចអឺបាទឲ្យសល់តែខ្មោចរថយន្តឲ្យសមត្ថកិច្ចបាទបង្កជាការភ័ន្តអ ල් ទាំងព្រឹកតែម្ដងបាទមហាកានេះបានការឡើងនៅអំឡុងខែ2ទីភ្លឺថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2022 start នៅចំណិចវាលស្រែដែលមានរបងហុំពត បាទនៅក្នុងភូមិល្អឃុំកណ្ដែកស្រុកប្រាសាទបកងខេត្តសៀមរាបបាទបាទតាមប្រសាសរបស់លោកវរៈសនីឯកលឹមសម្បត្តិបាទអធិការនគរបាលស្រុកប្រាសាទបកងបានដឹកនៅថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2022នេះថាដោយមានស ек រេតារីការពីភូមិល្អឃុំកណ្ដែកស្រុកប្រាសាទបកងខេត្តសៀមរាបបានរៀបរាប់ប្រាប់សមាជិកថា ពេលគាត់ក្រោកពីដំネイទៅម៉ោងប្រហែលជា5ព្រឹកក៏ដើរចេញពីផ្ទះទៅបញ្ចេញក្របីក្រោលលែងបាទឲ្យស៊ីស្មៅដែលចម្ងាយពីផ្ទះរបស់គាត់ប្រហែលជា200ម៉ែត្របាទមកពេលដល់ចំណុចក្រោលក្រោលក្របីបាទរបស់អ្នកភូមិឈ្មោះកឹមលុកប្រភេទប្រុសនិងឈ្មោះមឿយច័ន្ទប្រភេទប្រុសនៅភូមិខ្នាបាទសង្កាត់ជ្រាវក្រុងសៀមរាបបាទក៏ស្រាប់តែឃើញរົດយន្តកូរ៉េមួយគ្រឿង តំងន់2តោនកន្លះប្រភេទរទ័ជនសម្រាប់ដឹកគោក្របីបាទត្រូវបានដុតចោលប ндай ឲ្យឆេះអស់ទាំងស្រុងបាទកុសលតែគ្រោងដែកនៅក្បែរទួលមួយកន្លែងចម្ងាយពីក្រោលក្របីប្រហែលជា200ម៉ែត្របាទបាទប្រភពដដែលបានបន្តថានៅទីនេះមានស្នាមកន្លងជើងក្របីនិងមានក្របីរ៉ូបូត២ចំណងបាទក្នុងក្រោលចំនួន8ក្បាលជាក្របីរបស់ឈ្មោះកំឡុកបាទប្រភេទប្រ ដែលគាត់ចងទុកឲ្យដេកនៅកន្លែងកាត់ខាងលើ។បាទលោកបន្តថាតាមការស្រាវជ្រាវរបស់សមត្ថកិច្ចនៅជុំវិញកន្លែងកាត់គឺពុំមានប្រជាពលរដ្ឋណាបានឃើញបាននឹងដឹងហេតុការណ៍នេះទេ។បាទលោកបញ្ជាក់ថាតាមការសន្និដ្ឋានបាទរថយន្តដែលចេះខាងលើនេះជារថយន្តក្រុមចោលលួយក្របីបាទតែដោយសារតែរថយន្តនេះជាប់ភ ông ទៅមិនរួចក៏ដុតចាល់នៅកំឡុងប្រហែលជាម៉ោង2រំលងអធ្រាត្រ។ ជាចៅថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2022តែម្ដងបានដោយពលមៀនប្រជាពលរដ្ឋណាបានឃើញហេតុការនេះ lain បានលោកឧក្ ர ងសណៃត្រៃភឹងចន្ទរ៉េតបានស្នងការរងទទួលភានការប្រំទ័ននៃស្នងការរដ្ឋឋានកកបាល់ខេតស៊ីមរៀបបាននឹងដឹងថាសមាជិកស្នើឲ្យពលរដ្ឋបានបង្កើនការប្រុងប្រយ័ត្នបន្ថែមទៀតដើម្បីចូលរួមសហការនឹងតុបស្កាត់ក្រុមចោលលួចគោកក្របីរបស់ពលរដ្ឋឲ្យបានតន់ពេលវេលាក្នុងនោះ បាទសមត្ថកិច្ចជំនាញក្នុងខេត្តសៀមរាបនៅតែលបាតបូនស្ទាក់ដើម្បីបងកបង្រ្កាបបទល្មើសផ្សេងផ្សេងនៅក្នុងខេត្តសៀមរាបបាទបច្ចុប្បនកម្លាំងនគរបាលស្រុកបាសាទបកងបានសហការជាមួយកម្លាំងការិយាល័យនគរបាលជំនាញដើម្បីធ្វើការស្រាវជ្រាវស្វែងរកចាប់ខ្លួនជនសង្ស័យយកមកផ្ដន់ទិដ្ឋោះឲ្យខាងតេបានបាទតោះបាយក្រុមចោលនឹងព្យាយាមដុតរថយន្តចោលក្នុងបំណងបំបត្តិផោះតាំងក្តីបាទ បានអញ្ចឹងកូនបំណងបាទរបស់ចៅដែលមានរទ្យុនពីតាំងកន្លះហ្នឹងគឺកូនបំណងរបស់វាមកលួចគោកបីបាទតែដោយសារតាចៃដុនបាទសម្ណាំងអក្រក់រទ្យុនហ្នឹងក៏ជាប់ផង់បាទជាប់ផង់មិនដឹងថាធ្វើយ៉ាងម៉េចទេបាទអញ្ចឹងមានតែដុតបំផ្លាញបាទផោះតាំងចៅបាទតែទោះជាយ៉ាងណាក៏ដោយបាទសមត្ថកិច្ចនឹងខិតខំស្រាវជ្រាវដើម្បីរកចាប់ម្ចាស់ឡានបាទ យកមកសួរនំបាទថាតើហេតុអីបាទរឿងអីមានម្មងអីបាទឲ្យច្បាស់លាស់បាទបាទអរគុណសម្រាប់ការចូលរួមទស្សនារបស់ប្រិយមិត្តទុកមកឯងបងប្អូនលោកយាយលោកតាទាំងអស់សូមជួយចុច Subscribe បាទដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា